ដើរកាត់មុខមុនទៅនេះទៅគេចូលវិញអត់នោះនោះជើងនោះគេចូលទៅទៀតមីអឺខាំឯឡាហោអត់ឃើញណាយកបាននោះមិនឃើញហូននោះលុកនេះអូរូតទៅកោមហូនទៅកោមទៅរ៉ាទេអីចេញមកអាប់ទៅរ៉ានេះជាសកម្មភាពដើរកាត់ចង្រិតណាបងប្អូនកាត់តាមក្នុងចកាខ្នោនិងចកាទៀបឃើញហ៎បាត់ហូនហ្នឹងណាអូមែនហ្នឹងណានេះនេះជិះនេះឯងនងអត់មាននោះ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 នេះមិនណេះបងប្អូននេះជាហ៊ុនចង្ហិតចង្ហិតដូងខាងខ្ញុំគេហៅចង្ហិតដូងធំធំអឺណេះសោះកុំកាប់ឡើងហោមកាប់វិញទៅហ៊ុនទៅនោះសោះបាយទៅចេះវិញនេះបងប្អូនថ្ងៃនេះជាជើងចង្ហាត អូគេដល់យ៉ាអូមេរៀតបាទហើយមើលមាត់វាជីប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 